ុកបាននាំមកគេមកបងខាងដូចឈិននៅថ្មីថ្មីដើមឈើធំធំមានម្លំត្រជាយលើសំលេងវិញទៅទៅគេថាមិនប្រត់ឯឆាប់ហ្នឹងអូញាក់ជើងញាក់ជើងទៅចឹងអូនឹងវិភ័ក្រថតរូបប្រក្រតីមានស្រីណាឯង free ប្រកមិនបានជួបក្រាស់ដែរគេប្រឡងហើយអូមកហាំប្រុសចឹងតាមានស្រីមានក្រាស់ទៀតដូចឯងអត់ដឹងចេះប្រឡងចេះអត់ឃើញលទ្ធផល real វិញ3-1ស្អីវិញឯងថាដូចជា2ទេ2-03-0 3-1របស់យោ3-4អាយតនាវិញអាណាយើងយកមកថតហើយដាក់មកជួលលើនេះហ្មងណាជឿយកដាក់ទៅវិញអត់មានអត់មើលអស់គ្រាពូចោចោមកដល់មកសរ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 នេះគេណាមកអូនយ៉ាត់ដល់បងកន្លែងបងអូនណាស់ហើយអូនទៅដល់ហើយទៅចុះបុកគីយ៉ាចុះក្លាប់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 ลอนลอนนะยกยกดํายกดํายกไปจ้ะเนี่ยจําเนียนก็อ๋อเนี่ยจําเนียนน้องนี่